នាយរងការិយាល័យស្នងការខេត្តកំពតម្នាក់ស្លាប់និងម្នាក់ទៀតរងរបួសធ្ងន់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍ក្រោយត្រឡប់ពីការពារសម្ដេចតេជោ នាយរងការិយាល័យគណៈនៃស្នងការដ្ឋាននគរបាលខេត្តកំពតម្នាក់បានស្លាប់និងនាយរងការិយាល័យម្នាក់ទៀតបានរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តធំបុកកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញនៅលើកំណាត់ផ្លូវលំស្ថិតក្នុងភូមិជ័យសេនាឃុំតកែងស្រុកឈូងសមត្ថកិច្ចបានឲ្យដឹងថាលោកនាយរងការិយាល័យគណៈនៃដែលស្លាប់នោះមានឈ្មោះកងវិមុតអាយុ43ឆ្នាំនិងម្នាក់ទៀតជាអ្នកបើកបរឈ្មោះហឹមសុធា មានឋានៈជានាយរងការិយាល័យកណ្ដាលភស្តុភារនិងហិរញ្ញវត្ថុរងរបួសធ្ងន់បើតាមអ្នកឃើញហេតុការណ៍បានរៀបរាប់ថាមុនពេលកើតហេតុគេឃើញមានរថយន្តហ៊ីណូ5តោន1គ្រឿងពាក់ស្លាកលេខកម្ពុជាបីអា0191ប្រាំពីរបើកបរពីទិសខាងកើតក្នុងល្បឿនលឿនលុះមកដល់ចំណុចកើតហេតុស្រាប់តែមានរថយន្ត1គ្រឿងម៉ាកហុងដាពណ៌ស្ករ ពាក់ស្លាកលេខឆ5362ពពពីបើកបោដោយសមត្តកិច្ចជីគ្នាពីអ្នកស្របពេលស្ថានភាពផ្លូវមានឧបសគ្គភ្លាមនោះអ្នកបើកបោរថយន្ត5តោន5តោននោះគឺទំនងជាស្រវឹងឬក៏ងោកមួយភាំងធ្វើឲ្យរថយន្តជ្រុលទៅបុករថយន្តរបស់សមត្តកិច្ចដែលបើកច្រាស់ទៅគ្នាទៀងកំរោបណ្ដាឲ្យភាគីខាងសមត្តកិច្ចស្លាប់ម្នាក់និងម្នាក់ទៀតរងរបួសធ្ងន់ភ្លាមនោះអ្នកបើកបោរថយន្តបង្កបានរត់គេចខ្លួនបាត់ស្រមោល បច្ចុប្បន្នសមត្ថកិច្ចបាននាំយកយានយន្តបង្កហេតុទៅរដ្ឋាភិបាលស្នងការរដ្ឋាភិបាលខេត្តនិងកំពុងស្រាវជ្រាវតាមរកជនល្មើសយកមកដោះស្រាយតាមនីតិវិធី